សូមស្វាគមន៍អស់លោកអ្នកមកកាន់កម្មវិធីសិក្សាភាសាអង់គ្លេស Always the latest and unlimited. Now you are watching the special English program in Khmer. ឥឡូវនេះលោកអ្នកកំពុងទស្សនាមេរៀនភាសាអង់គ្លេសជាកាមេរ៉ាភាសាសួស្តីអ្នកទាំងអស់គ្នា Welcome back. In this video I'm going to share some knowledge of English related to language. Do you want to know it? Okay, get started. តើអ្វីទៅគឺជាភាសា What is language? ភាសាគឺជាប្រព័ន្ធទំនាក់ទំនងមួយដែលត្រូវបានគេនិយាយឬសរសេរដោយមានការប្រើប្រាស់ពាក្យពេចន៍តាមរបៀបដែលបានរៀបចំនិងសាមញ្ញមានន័យថាភាសាមានសំណុំសំឡេងសញ្ញាឬគំនូសសញ្ញាដើម្បីសម្គាល់កាលណាយើងនិយាយយើងប្រើសំឡេងដើម្បីទំនាក់ទំនងជាមួយនឹងអ្នកដទៃផ្សេងទៀតហើយយើងក៏ប្រើប្រាស់សញ្ញាផងដែរដូចជាអក្សរនៅពេលដែលយើងសរសេរដើម្បីចែករំលែកឬផ្លាស់ប្ដូរព័ត៌មានជាទូទៅភាសាមានមុខងារសំខាន់ៗ5យ៉ាងគឺទី1 the informational function មុខងារបម្រាប់ព័ត៌មានវាប្រាប់ព័ត៌មានផ្សេងៗឲ្យដឹងវាត្រូវបានគេចាត់ទុកថាសំខាន់ជាងគេពីព្រោះវាជួយនាំសារពណ៌នាវត្ថុអ្វីមួយនិងផ្ដល់នូវព័ត៌មានថ្មីៗជាដើមទៅកាន់អ្នកស្ដាប់ទី2 the expressive function មុខងារសម្ដែងផ្លូវចិត្តត្រូវបានគេប្រើដើម្បីបង្ហាញពីអារម្មណ៍និងចំណាប់អារម្មណ៍តាមរយៈមុខងារនេះយើងអាចដឹងនិងយល់នៅបុគ្គលិកលក្ខណៈរបស់អ្នកនិយាយនិងអារម្មណ៍របស់គេទី3 the aesthetic function មុខងារសោភ័ណជួយក្នុងការប្រើប្រាស់ពាក្យពេចន៍ដែលជាឧបករណ៍មួយនៃសិល្បៈបែបកំណាព្យនិងជាសញ្ញាច្បាស់លាស់ដែលត្រូវបានគេប្រើជាញឹកញាប់មុខងារនេះមិនមានគោលបំណងជាក់លាក់ណាមួយនោះទេវាគ្រាន់តែជាពាក្យឬប្រយោគដែលត្រូវបានគេប្រើក្នុង linguistic artifacts សិល្បៈភាសាតែប៉ុណ្ណោះឧទាហរណ៍យើងប្រើគុណនាមផ្សេងៗដូចជាពាក្យ gorgeous elegant និង stunning ជាដើមដើម្បីបរិយាយពីសម្រស់អ្វីមួយពាក្យគុណនាមទាំងអស់នេះនិយាយពីមុខងារសោភ័ណទី4 the phatic function មុខងារទំនាក់ទំនងត្រូវបានគេប្រើដើម្បីរក្សាទំនាក់ទំនងសង្គមនិងចាប់ផ្ដើមឬបន្តនូវកិច្ចសន្ទនាវាគឺជាមុខងារមួយដែលគ្រាន់តែប្រើដើម្បីប្រស្រ័យទាក់ទងគ្នាវាមិនផ្ដល់នូវព័ត៌មាននិងបរិយាយនៅអារម្មណ៍នោះទេឧទាហរណ៍យើងប្រើពាក្យ hello okay bye ជាពាក្យនៅក្នុងការធ្វើកិរិយាកិច្ចដើម្បីនិយាយឆ្លើយឆ្លងក្នុងការតភ្ជាប់ការទាក់ទងគ្នាប៉ុណ្ណោះទី5 the directive function មុខងារសំណើបញ្ជាត្រូវបានប្រើដើម្បីឲ្យមានសកម្មភាពឬការប្រតិកម្មជាដើមមុខងារនេះគឺជាការបញ្ជានិងសំណើដែលជំរុញឲ្យនរណាម្នាក់ឬអ្នកដទៃបំពេញកិច្ចការអ្វីមួយតើភាសាមានសារៈសំខាន់អ្វីខ្លះ What is the importance of language ភាសាគឺជាឧបករណ៍ដែលសំខាន់មួយសម្រាប់ទំនាក់ទំនងវាមិនត្រឹមតែជាមធ្យោបាយមួយនៃការបង្ហាញការគិតនិងគោលគំនិតប៉ុណ្ណោះទេប៉ុន្តែវាក៏បង្កើតមិត្តភាពទំនាក់ទំនងសេដ្ឋកិច្ចនិងទំនាក់ទំនងវប្បធម៌ផងដែរដោយយោងទៅតាមសង្គមភាសាវិទ្យា Sociolinguistics ភាសាមានប្រព័ន្ធ2ប្រការដែលបំពេញគ្នាទៅវិញទៅមកគឺទី1 grammar ប្រព័ន្ធវេយ្យាករណ៍ឬប្រព័ន្ធយន្តការនិងទី2គឺ usage ប្រព័ន្ធទម្លាប់វាចាឬប្រព័ន្ធនៃផលប្រើប្រាស់ភាសាដែលប្រព័ន្ធទាំងនេះត្រូវបានបែងចែកតូចៗតទៅទៀតខ្ញុំបាទសូមបង្វែរអារម្មណ៍អ្នកទាំងអស់គ្នាមកសិក្សានិងស្វែងយល់នៅធាតុឬផ្នែកសំខាន់ៗនៃភាសានៅក្នុងភាសាមានធាតុឬផ្នែកដែលសំខាន់ៗចំនួន3គឺផ្នែកទី1គឺសំឡេង sounds នៅក្នុងផ្នែកសំឡេងមានដូចជា phonetics សូរវិទ្យាគឺជាការសិក្សាអំពីសូរសំឡេងនៃការនិយាយរបស់មនុស្ស phonology សតិតាវិទ្យាគឺជាការសិក្សាអំពីលំនាំគំរូប្រព័ន្ធសំឡេងនៃភាសារីឯផ្នែកទី2គឺទម្រង់ forms ឬ structures នៅក្នុងផ្នែកនេះមានដូចជា morphology ទម្រង់វិទ្យាគឺជាការសិក្សាទៅលើទម្រង់ពាក្យនិងទំនាក់ទំនងរបស់ពាក្យទៅនឹងពាក្យផ្សេងទៀតនៅក្នុងភាសាពាក្យរូបស័ព្ទវិទ្យារូបតាវិទ្យាឬរូបសាស្ត្រមានន័យស្មើនឹងពាក្យទម្រង់វិទ្យាផងដែរនៅក្នុងភាសាវិទ្យាខ្ញុំសម្រាប់យកពាក្យទម្រង់វិទ្យាមកប្រើពីព្រោះដើម្បីឲ្យស៊ីនឹងអត្ថន័យរបស់វា syntax សម្ព័ន្ធវិទ្យាគឺជាការសិក្សាទៅលើសំណង់ប្រយោគការចងក្រងពាក្យទៅជាឃ្លារបស់ផ្នែកទី3គឺអត្ថន័យ meanings ហើយនៅក្នុងផ្នែកនេះមានដូចជា
Semantics នៃវិទ្យាគឺជាការសិក្សាអំពីអត្ថន័យនៃពាក្យនៅក្នុងភាសា Pragmatics គឺជាការសិក្សាអំពីន័យរបស់ពាក្យនៅក្នុងឬទៅតាមបរិបទនៃការប្រើប្រាស់វិទ្យាសាស្ត្រសិក្សាពីភាសាត្រូវបានគេហៅថា Linguistics ដែលយើងហៅថាភាសាវិទ្យាដើម្បីរៀបចំនិងពណ៌នាមនៅភាសាយើងប្រើវេយ្យាករណ៍ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នារីករាយនឹងទទួលបាននូវចំណេះដឹងបន្ថែមបន្ទាប់ពីបានទស្សនាវីដេអូមេរៀនភាសាអង់គ្លេសរបស់ខ្ញុំ Thanks for watching. If any questions or requests concern in English, please leave your comments below each video lesson. ដើម្បីទទួលបាននូវមេរៀនថ្មីៗជាបន្តទៀតសូមកុំភ្លេចជួយចុច like, share និង subscribe ជួបគ្នានៅមេរៀនបន្ទាប់សូមអរគុណសូមជម្រាបលា